យើងមកមើលពីការជិះស្គីបងប្អូនណាជិះស្គីបាទការជិះស្គីនេះគឺជិះស្គីលក្ខណៈលំដាប់ពិភពលោកតែម្ដងបងប្អូនណាគឺការជិះស្គីធ្វើម៉េចប្រទៀបខ្លួនកុំឲ្យប៉ះជាមួយខ្សែផ្នែកខាងលើហើយបានប្រវែងឆ្ងាយមែនទែនបងប្អូនបើតាមខ្ញុំមើលទៅគឺប្រវែងខ្ទង់50ម៉ែត្របាទបងប្អូនលើស50ម៉ែត្រណាហើយបរិះម្នាក់នេះគឺហែលចេញពីក្នុងទឹកហើយលោតទៅវាយផ្នែកខាងលើខ្ទង់2ម៉ែត្រជាងបងប្អូន2ម៉ែត្រកន្លះបាទគឺអស្ចារ្យមែនទេបងប្អូនណាគឺគាត់អាចវាយត្រូវបាទចំណែកបរិះម្នាក់នេះវិញគឺគាត់ចាប់ផ្ដើមជិះស្គីហក់ពីលើស្ពានអាកាសដែលចុះទៅក្រោមគឺខ្ពស់មែនទេបងប្អូនណាគឺគាត់ទម្លាក់ខ្លួនទៅតាមស្គីនឹងតែម្ដងបងប្អូនគាត់ចង់បំបែកឯកតកម្មបាទបងប្អូនណាបងប្អូនទស្សនាមួយគ្នាបាទគឺធ្លាក់ពីលើស្ពានហ្នឹងគឺចុះទៅហើយបងប្អូនបាទវីវនោះជាដូចមិនដឹងទេបងប្អូនហើយនេះដោយសារគាត់ហើយមាននេះបងប្អូនឆាត់យោងបាទហើយបាទឥឡូវយើងមកទស្សនាជាមួយនឹងការបង្ហោះឡានបងប្អូនដែលមានល្បឿនរហូតដល់160គីឡូម៉ែត្រក្នុង1ម៉ោងបងប្អូនណាហើយហោះរំលងផ្ទះទេបងប្អូនណាដែលមានប្រវែងរហូតដល់379 feet បាទបងប្អូនណាប្រវែងដែលបង្ហោះបានរហូតដល់379 feet 4បងប្អូនបាទគឺប្រវែងវែងមែនទែនបងប្អូនបាទហើយនេះគឺជាការបង្ហោះកង់បងប្អូនណាអញ្ចឹងគេហៅថាសិតតែរឿងដែលគ្រោះថ្នាក់មែនទែនបងប្អូនណាប៉ុន្តែដោយសារការស្រឡាញ់ការចូលចិត្តបាទគឺធ្វើឲ្យគាត់នឹងបានឈ្នះរង្វាន់អីចឹងទៅបងប្អូនបាទនេះគឺសិតឈ្នះរង្វាន់ពិភពលោកបងប្អូនណាបានទទួលពានរង្វាន់ពិភពលោកឯងបាទអញ្ចឹងកម្មវិធីដែលគេធ្វើទៅគឺវាសម្រាប់ដោយ Red Bull បងប្អូនណាគឺជាភេសជ្ជៈបាទកម្មវិធីរបស់ភេសជ្ជៈឯងដែលគេធ្វើណាបងប្អូនគេធ្វើកម្មវិធីលបែងហ្គេមដែរហើយបងប្រុសម្នាក់នេះគឺគាត់ជិះស្គីបងប្អូនណាជិះស្គីហ្នឹងគឺសាហាវមែនទេបងប្អូនបងប្អូនហោះអស់ពីលើទីខ្ពស់មែនទេបងប្អូនគឺមានប្រវែងឆ្ងាយមែនទេបងប្អូនគាត់ក៏បានពានរង្វាន់ដូចគ្នាបងប្អូននេះមានប្រវែងរហូត291ម៉ែត្របងប្អូនវ៉ាវគឺអស្ចារ្យមែនទេណាបងប្អូនគឺចុះមកគឺអេមមែនទេបងប្អូនអូយ៉ាងនេះសិតគ្រឿងគ្រោះថ្នាក់បំផុតហ្មងបងតើតាមសួរបាក់កបងប្អូនបាទហើយនេះគឺជាការជិះកង់បងប្អូនអូសប្បាយនេះបាទទេសភាពដែលស្រស់បំព្រងបាទប៉ុន្តែប្រយ័ត្នតាក់ជើងតាក់មេឃឈើមួយគឺសិតតែគ្រោះថ្នាក់ដែរណែបងប្អូនបាទនិយាយទៅគឺទេសភាពនៅទីហ្នឹងគឺស្អាតមែនទេបងប្អូនណាហឹមសប្បាយបងប្អូននេះអ្នកសាច់បងប្អូនអូដល់ហើយប៉ុន្តែសិតមានទេពកោសលបងប្អូនហើយសិតតែធ្លាក់ធ្លាប់ក្នុងការដួលច្រើនដងហើយបងគាត់ហ៊ានបន្ថយក្នុងការជិះនេះបងប្អូននេះបងប្អូនមើលសិតតួនេះនេះបើសិនជាហោះរំលងតួនឹងបំផុតមនុស្សទៅផ្សេងកង់ទៅផ្សេងណាបាទបងប្អូនបាទអញ្ចឹងពិតជាអស្ចារ្យបងប្អូនបាទពិតជាអស្ចារ្យសើមែនទេបងប្អូនណា